ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងកម្មវិធីកដៅកដៅពេលប្រអរសួស្តីបាទថ្ងៃនេះគឺជាថ្ងៃពុធហើយត្រូវនឹងថ្ងៃទី15អញ្ចឹងម្សិលមិញខ្ញុំអត់បានធ្វើវីដេអូកដៅកដៅពេលប្រកសម្រាប់អ្នកទាំងអស់គ្នាទេមកនឹងតាមដានជាមួយនឹងកម្មវិធីរបស់ខ្ញុំខ្ញុំចង់សួរអ្នកទាំងអស់គ្នាមួយសំណួរសិនតើព្រឹកហ្នឹងមកនឹងទស្សនាវីដេអូរបស់ខ្ញុំតើអ្នកទាំងអស់គ្នាបានពិសាអាហារពេលប្រកហើយឬនៅពេលដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំហ្នឹងអ្នកទាំងអស់គ្នាកំពុងតែធ្វើអ្វីដែរតោះកុំឲ្យខាតពេលច្រើនចង់ដឹងថាថ្ងៃហ្នឹងខ្ញុំមានអ្វីសម្រាប់បង្ហាញអ្នកទាំងអស់គ្នាខ្លះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នា Let's go និយាយពី topic ទី1ខ្ញុំចង់និយាយតាក់ទងជាមួយនឹងក្រុមហ៊ុន Sony អ្នកនរប្រខាជាបានស្គាល់ក្រុមហ៊ុន Sony ឯងហើយក៏ដឹងថាខ្ញុំប្រហែលជាចង់និយាយពីអីឯងខ្ញុំចង់និយាយតាក់ទងជាមួយនឹង PS5 ចង់ប្រហែលជាមានអ្នកចង់ដឹងពី concept របស់ PS5 ច្រើនដោយសារតែមួយរយៈហ្នឹងគឺមានព័ត៌មានបាយឆ្លេពីម៉ាស៊ីន PS5 ច្រើនមែនទែនជាពិសេសពី concept របស់វាដែលវាធ្វើឲ្យមនុស្សជាច្រើននៅលើពិភពលោកកំពុងតែជ្រួលជ្រោមជាមួយនឹងម៉ាស៊ីនមួយហ្នឹងអ្វីដែលគួរឲ្យសោកស្ដាយនៅក្នុងឆ្នាំ2020ហ្នឹងបើភ្លេចខ្លួនអ្នកនរនេះក៏នៅក្នុងឆ្នាំគឺលឿនមែនទែនខ្ញុំមិននឹកស្មានថា2019គឺកំឡងផុតលឿនមែនទែនមកផ្លាត់គឺចូលមកដល់ឆ្នាំ2020បាត់ហើយអញ្ចឹងនៅក្នុងឆ្នាំ2020អ្វីអ្នកនរអង្គនេះរំពឹងទុនអ្នកនរគាត់ថាអូខេប្រហែលជាម៉ាស៊ីន PS5 វាអាចនឹងបាច់ឆ្លីជាមួយនឹងព័ត៌មានដែល Sony ព្រមនឹងធ្វើការបញ្ចេញនៅក្នុងព្រឹត្តិការណ៍ដែលមានឈ្មោះថា E3 ដែលនេះគឺជាគេនិយាយហៅថាវាជា event មួយសម្រាប់ក្រុមហ៊ុនឬស្ថាប័នដែលតាក់ទងជាមួយនឹងបច្ចេកវិទ្យាជាមួយនឹងជាពិសេសគឺ gaming community ជាច្រើនដែលនឹងចូលរួមក្នុងព្រឹត្តិការណ៍មួយហ្នឹងក្នុងការផ្សព្វផ្សាយតាក់ទងជាមួយនឹងព័ត៌មាន game ក៏ដូចជាបណ្ដាផលិតផលរបស់ខ្លួនដើម្បីចែកជូនដល់អ្នកគាំទ្ររបស់ខ្លួនជាដើមប៉ុន្តែអ្វីគួរសោកស្ដាយគឺសម្រាប់នៅក្នុងឆ្នាំហ្នឹងក្នុងព្រឹត្តិការណ៍ E3 ហ្នឹងគឺ Sony មិនបានចូលរួមទេអញ្ចឹងបានន័យថាចាប់ពីពេលហ្នឹងទៅរហូតដល់ម៉ាស៊ីន PS5 នឹងបង្ហាញខ្លួននៅក្នុងចុងឆ្នាំ2020ហ្នឹងអ្នកនរនេះនឹងមិនបានព័ត៌មានអ្វីតោះតែសោះគឺពី Sony តាក់ទងជាមួយនឹងម៉ាស៊ីន PS5 ដែល Sony ធៀបនឹងបញ្ចេញនៅក្នុងឆ្នាំហ្នឹងដោយសារតែ Sony បានសម្រេចប្រកាសជាផ្លូវការថានឹងមិនចូលរួមក្នុងព្រឹត្តិការណ៍ E3 ណាមួយទេដែលព្រឹត្តិការណ៍ E3 ហ្នឹងគឺនឹងចាប់ផ្ដើមដូចជារាល់ឆ្នាំគឺនៅក្នុងខែអំឡុងខែមិថុនាហ្នឹងឯងហើយតាក់ទងជាមួយនឹង PS5 ហ្នឹងដែរអ្វីខ្ញុំចាប់អារម្មណ៍យ៉ាងគេគឺ concept របស់វាហើយអ្វីខ្ញុំចង់ដឹងយ៉ាងគេថាតើ concept ដែលបានបែកឆ្លីនេះមកជាមួយនឹងព័ត៌មានដែលពេលព្រឹកដែលខ្ញុំបានធ្វើការ research ចំណោមខ្ញុំបានប្រាប់អ្នកនរថាវានឹងអាចធ្វើការលេងជាមួយនឹង game របស់ម៉ាស៊ីន PlayStation ដែលតាំងពី PS1 រហូតដល់ PS5 វាប៉ិតអត់អញ្ចឹងម៉ាស៊ីនជា Sony ដែលអាចចូលរួមនៅក្នុងព្រឹត្តិការណ៍ E3 នៅក្នុងឆ្នាំនោះបានអាចនឹងហាប់ជាមួយនឹងព័ត៌មានហ្នឹងប៉ុន្តែអ្វីដែលគួរសោកស្ដាយគឺនៅក្នុងឆ្នាំនោះសម្រាប់ព្រឹត្តិការណ៍ E3 Sony បានធ្វើការប្រកាសថានឹងមិនចូលរួមនៅក្នុងព្រឹត្តិការណ៍មួយនោះទេគឺពួកគាត់បានធ្វើការ skip ចោលតែម្ដងនេះគឺជាអ្វីដែលយើងសោកស្ដាយសម្រាប់ដែលយើងជាអ្នកគាំទ្រម៉ាស៊ីនមួយហ្នឹង Yeah No Set Life Okay នេះគឺជាឈុត trailer របស់ game Resident Evil 3តែកុំច្រឡំនេះមិនមែនជា Resident Evil 3ដែលជា game បាញ់ខ្មោចកាលពីឆ្នាំ1999ទេតែកាលនោះខ្ញុំចាំបានថាខ្ញុំតំកើតបាន2ឆ្នាំទេក្រោយមកទៀតដោយសារតែមានគេស្គាល់ច្រើនអ្នកនរក៏ប្រហែលជាបានដឹងដោយសារតែនេះគឺជាប្រភេទ game បាញ់ខ្មោចដែលពេញនិយមបំផុតហើយក៏ល្បីល្បាញបំផុតដែរនៅក្នុងចំនួនហ្នឹងប៉ុន្តែឥឡូវហ្នឹងសម្រាប់ trailer មួយហ្នឹងហេតុអីបានលើកយកវាមកដោយសារតែ game ហ្នឹងគឺវាត្រូវបានគេ remake ឡើងវិញ remake ឡើងមកមិនមិនគឺវាត្រូវបានបង្កើតឡើងសារជាថ្មីដែលវាគងនឹងចេញនៅក្នុងឆ្នាំ2020ហ្នឹងសម្រាប់
PC Xbox One ជាមួយនឹង PS4 អញ្ចឹងវានឹងចេញនៅក្នុងថ្ងៃទី3ខែមេសាឆ្នាំ2020នៅពេលខាងមុខហ្នឹងឯងហើយជាមួយនឹង trailer របស់វានឹងគឺមើលទៅខ្ញុំចិត្តថាអ្នកនរទស្សនា trailer ហើយបើហាក់ជាធ្វើអ្នកនរនេះកាន់តែជក់ចិត្តវាអាចនឹងធ្វើឲ្យដល់កៅបេះដូងអ្នកនរនេះក៏ដូចជាខ្ញុំបានដូចគ្នាព្រោះអីនេះគឺជាប្រភេទ game បាញ់ខ្មោចមួយដែលធ្វើឲ្យវាកែច្នៃទៅជាប្រភេទមួយបែបដែលយើងហៅថាប្រភេទ horror game ព្រោះអី game បាញ់ខ្មោចវាច្រើនគឺវាអត់សូវខ្លាំងប៉ុន្តែនៅក្នុងកំណែចំនួនថ្មីដែលយើងហៅថាការ remake របស់វាបង្កើតវាសាជាថ្មីឡើងវិញគឺវាត្រូវបានដាក់បញ្ចូលជាប្រភេទ horror game មួយបែបដែលធ្វើឲ្យអ្នកលេងកាន់តែព្រឺព្រួចកាន់តែខ្លាចជាងមុនច្រើនខ្ញុំជឿជាក់ថាអ្នកនរប្រហែលជាកាន់តែជក់ចិត្តជាមួយនឹង game មួយនេះច្រើនហើយខ្ញុំគ្រាន់តែចង់ជូនអ្នកនរតើបានត្រៀមខ្លួនជាមួយវាហើយឬនៅWhat happened? Come in. ញ៉ាំមើលយូទូបហ្គេមដូចជាមានតែបង្កើតទៀតមានតែយកហ្គេមចាស់ចាស់យកមកឆ្នៃឡើងវិញវាច្រើនយេនៅក្នុងកំណត់ឆ្នាំ2019ឆ្នាំ2020ខ្ញុំសង្កេតមើលអ្នកបង្កើតហ្គេមក៏ដូចជា developer វាច្រើនគឺពួកគាត់តែងតែកែឆ្នៃហ្គេមចាស់ចាស់មកបង្កើតហ្គេមសាជាថ្មីដូចជាពួកគាត់អត់សូវមានកំណត់ដែលថាឆ្នៃប្រឌិតហ្គេមបង្កើតថ្មីទេប៉ុន្តែកំណត់នេះក៏ជាកំណត់ដែលល្អដែលយករបស់ចាស់មកកែឆ្នៃជារបស់ថ្មីយ៉ាដូចជាស្រីម៉ាសិនហ្គេម Nintendo សម្រាប់លេងហ្គេមស្រីចាស់ចាស់ដូចជាហ្គេមចាស់ចាស់មួយចំនួនត្រូវបានវាផលិតឡើងមកវិញសាជាថ្មីអាប់ដេតនៅ graphic អាប់ដេតនៅ gameplay ដែលវាធ្វើឲ្យមានភាពតាក់ទាញជាងមុនអូខេនេះគឺជាកំណត់មួយដែលល្អហើយអ្នកណានេះយល់មិនដែរហើយមានអីត្រូវបន្ថែមថាចង់ឃើញហ្គេមអីដែលវាត្រូវបានបង្កើតសាជាថ្មីឲ្យមានកាន់តែមានភាពតាក់ទាញជាងមុនអត់ទេសម្រាប់អ្នកណានេះវិញបងសម្រាប់ខ្ញុំកាន់តែចង់ឃើញបន្ថែមទៀតកាន់តែច្រើន the last one ចង់ខ້ອຍបំផុតតាក់ទងជាមួយនឹង concept ដែលរូបភាពដែលខ្ញុំកំពុងតែបង្ហាញអ្នកនរនេះកំពុងតែធ្វើការទស្សនានេះគឺជាប្រភេទរូបភាពមួយដែលនេះគឺជាប្រភេទរូបភាពមួយតាក់ទងជាមួយនឹង concept របស់អ្នកគាំទ្រម៉ាសិន PS5 ម្នាក់ដែលគាត់បានធ្វើការច្នៃប្រឌិតពីម៉ាសិន PS5 ព្រោះអីយកតាន់បានយើងលើតែគេនិយាយតាក់ទងជាមួយម៉ាសិន PS5 នៅពេលអនាគតទេដែលសម្រាប់គ្រងនឹងបច្ចុប្បន្ននៅក្នុងឆ្នាំ2020ហ្នឹងឯងតែយើងអត់ទាន់ឃើញថារូបភាពវាមិនខ្មិចអីមិនខ្មិចសំបីតែកែមវាមិនខ្មិចទេប៉ុន្តែមានអ្នកគាំទ្រម្នាក់ស្ថិតនៅក្នុងការសំណល់សម័យរបស់គាត់គាត់បានច្នៃប្រឌិតចេញជារូបរាងវាមួយដែលវាមើលទៅទទួលបានការចាប់អារម្មណ៍ច្រើនហើយមានគេ tweak នៅលើ Twitter ច្រើន That's why ខ្ញុំលើកវាយកមកបង្ហាញជូនអ្នកនរអស់គ្នាចំពោះចំណាប់អារម្មណ៍របស់អ្នកនរអស់គ្នាយកវាមកថាយ៉ាងម៉េចដែរចំពោះខ្ញុំគឺ Dead មែនទែនដែលធ្វើឲ្យម៉ាសិនហ្គេមមួយហ្នឹងគឺវាល្មមដល់ពេលដែលមានពាក់ដោយ RGB ព្រោះយើងស្គាល់តែឃើញថាកុំព្យូទ័រក៏អាចចាប់ដើមធ្វើការកែច្នៃពីកុំព្យូទ័រដែលមួយដែលញ៉ៃញ៉ៃមើលទៅគឺស្មុគស្មាញសឹកតែប្រព័ន្ធខ្សែភ្លើងរបស់ដែរញ៉ៃញ៉ៃខ្លាចទៅជារបស់មួយដែលមើលទៅមានភាពតាក់ទាញមាន RGB មានការរៀបដោយស្អាតចងខ្សែចងអីត្រឹមត្រូវហើយ keyboard ក៏កាន់តែលយយេ
ទូរស័ព្ទមាន RGB មានអីដល់ស្ងាក់សំបីតកតាក៏មាន RGB ចុះហេតុអីគ្រាន់តែម៉ាស៊ីនហ្គេមវាល្មមដល់ពេលដែលវាត្រូវកែ RGB កែរូបរាងវាឲ្យមើលទៅកាន់តែសិចស៊ីកាន់តែតាក់ទាញដែរខ្ញុំគិតថា concept របស់អ្នកគាំទ្រមួយនេះក៏វាមើលទៅក៏វារៀងមានភាពតាក់ទាញច្រើនដែរចុះអ្នកនរនេះគិតមិនដែរតែមើលទៅស្អាតមែនខ្ញុំសរសើរគំនិតរបស់គាត់អែមហើយខ្ញុំក៏សង្ឃឹមថាបើសិនជា PS5 ចេញមកបើមិនបានដូចក៏ច្រៀងប៉ុណ្ណឹងក៏អាចទទួលយកបានដែរអែមយ៉ាសូមថ្ងៃហ្នឹងគឺខ្ញុំអត់មានអីច្រើនទេខ្ញុំមានតែប៉ុណ្ណឹងព្រោះមួយរយៈហ្នឹងគឺអត់ស្ូវមានអ្វីដែលត្រូវអាប់ដេតថ្មីជូនអ្នកនរនេះច្រើនទេបើសិនជាមានអ្វីថ្មីឬក៏មានសំណូមពររបស់អ្នកនរនេះហើយថាចង់ឲ្យខ្ញុំស្វែងរកពីអ្វីដែលជំរាបជូនអ្នកនរនេះចង់ដឹងពីអ្វីអាចធ្វើការបញ្ចេញមតិឬមួយក៏ comment បន្ថែមនៅក្នុងក្រុមនោះបានខ្ញុំនឹងព្យាយាមឆ្លើយជូនអ្នកនរនេះបន្ថែមទៀតយ៉ាងណាមិញអរគុណសម្រាប់ការទស្សនារបស់អ្នកនរនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូខ្ញុំបាទជីមខេបាយបាយអ្នកនរនេះអូផ្លិចប្រាប់អ្នកនរនេះអ្នកនរអាចធ្វើការ support ជាមួយនឹងវីដេអូក្តៅៗទៅប្រាប់របស់ខ្ញុំតាមរយៈការខ្លាចជា supporter របស់ខ្ញុំនៅលើ Facebook page របស់ខ្ញុំដែលខ្ញុំ live រាល់ថ្ងៃហ្នឹងដោយគ្រាន់តែចំណាយ $1.99 ក្នុងមួយខែហើយអត្ថប្រយោជន៍ដែលអ្នកនរអាចខ្លាចជា supporter របស់ខ្ញុំលើ Facebook page ហ្នឹងគឺមានឱកាសអាចប្រើប្រាស់ជាមួយនឹង sticker របស់ខ្ញុំចំនួន16ដែលអាចប្រើវាអំឡុងតែពេលខ្ញុំ live ចូលទៅ comment នៅលើ page ខ្ញុំបានអូខេអរគុណសម្រាប់ការទស្សនារបស់អ្នកនរនេះ Thank you so much ជួបគ្នានៅពេលក្រោយទៀតបើមានពាក្យពេចន៍កំហុសឆ្គងណាមួយដែលមិនសមរម្យគឺសូមអធិស្ឋានសូមទោសផងសូមអរគុណសូមជម្រាបលាបាយបាយ